សួស្តីលោកលោកស្រីអ្នកនាងកញ្ញាសូមអរគុណលោកអ្នកដែលបានបើកស្ដាប់ការផ្សាយវិទ្យុបារាំងអន្តរជាតិ AFP នៅពេលនេះម៉ោង7យប់កម្មវិធីព័ត៌មានដោយពុនសុភ័ណ្ឌព្រឹទ្ធសភាថាការអនុម័តសេចក្តីស្នើវិសោធនកម្មច្បាប់ចំនួន4ដើម្បីបែងចែកអាសនៈបកដែលត្រូវរំលាយគឺជាការសម្របតាមបរិបទនយោបាយគណៈបកប្រឆាំងអំពាវនាវជាថ្មីឲ្យអ្នកនយោបាយត្រឡប់ចូលទុកចោលចាមួយថ្ងៃក្រោយកងទ័ពស្ថាប័នស៊ីវិលចេញញត្តិគាំទ្ររដ្ឋាភិបាលចាត់វិធានការលើលោកសំរងស៊ីរដ្ឋមន្ត្រីមហាផ្ទៃជា7បារម្ភខ្លាំងពីការបែកសម្បុករបស់ក្រុមជីហាត់អង្គការរដ្ឋអ៊ីស្លាមនៅស៊ីរីនិងអ៊ីរ៉ាក់ការបំពុលនៅក្នុងខ្យល់និងទឹកសម្រាប់មនុស្ស9លាននាក់នៅក្នុងពិភពលោកលោកអូបាម៉ាបង្ហាញមុខសារជាថ្មីលើឆាកនយោបាយ RFI ព្រឹទ្ធសភាកម្ពុជានៅព្រឹកថ្ងៃសុក្រនេះបានអនុម័តរួចហើយសេចក្តីស្នើវិសោធនកម្មច្បាប់ចំនួន4ដើម្បីបើកផ្លូវឲ្យមានការបែងចែកអាសនៈរបស់បកដែលត្រូវរំលាយទៅឲ្យគណៈបកផ្សេងទៀតក្រោយការអនុម័តលោកម៉មប៊ុននាងអ្នកនាំពាក្យព្រឹទ្ធសភាបានថ្លែងប្រាប់អ្នកកាសែតថាការអនុម័តសេចក្តីស្នើវិសោធនកម្មច្បាប់ទាំង4នេះគឺជាការសម្របទៅតាមបរិបទនយោបាយនាពេលបច្ចុប្បន្ននិងធានានូវស្ថិរភាពក៏ដូចជាពង្រឹងនីតិរដ្ឋជាការកាត់សម្គាល់ភ្លាមក្រោយសមាជិកព្រឹទ្ធសភាមកពីគណៈបកប្រជាជនកម្ពុជាអនុម័តសេចក្តីស្នើវិសោធនកម្មច្បាប់ចំនួន4ដែលពាក់ព័ន្ធទៅនឹងការបែងចែកអាសនៈគណៈបកសង្គ្រោះជាតិទៅឲ្យបកដទៃទៀតនោះតំណាងរាជគណៈបកសង្គ្រោះជាតិនៅថ្ងៃទី20តុលានេះបានអំពាវនាវជាថ្មីឲ្យមេដឹកនាំនយោបាយគិតប្រយោជន៍ជាតិជាធំដោយត្រឡប់មកជួលតុកចរចាវិញយើងស្ដាប់អេងគីមហុងអង្គការលើតុចរចាគឺជាជំរឿនមួយដ៏ល្អបំផុតដើម្បីដោះស្រាយវិបត្តិនយោបាយនៅកម្ពុជានេះគឺជាការអះអាងរបស់លោកម៉ៅមនីវ៉ាន់តំណាងរាជគណបកសង្គ្រោះជាតិឆ្លើយតបនឹងការអំពាវនាវនេះលោកសុកអេសានអ្នកនាំពាក្យគណបកប្រជាជនកម្ពុជាថាមិនអាចបកក្រោយបានទេមិនអាចបកក្រោយបានដោយសារតែដៃគូសន្តិភាពដែលពីមុនគឺជាគណបកសង្គ្រោះជាតិបានបំផ្លាញវប្បធម៌សន្តិភាពនេះមុននេះបើតាមលោកសុកអេសានគួរបញ្ជាក់ថាការអំពាវនាវឲ្យងាកមករកផ្លូវចរចាពីសំណាក់តំណាងរាជគណបកសង្គ្រោះជាតិនាពេលនេះធ្វើឡើងបន្ទាប់ពីសមាជិកព្រឹទ្ធសភាមកពីគណៈបកកាន់អំណាចអនុម័តសេចក្តីស្នើច្បាប់វិសោធនកម្មចំនួន4នៅថ្ងៃទី20ខែតុលានេះដើម្បីបើកផ្លូវឲ្យមានការបែងចែកអាសនៈគណៈបកសង្គ្រោះជាតិទៅឲ្យគណៈបកដទៃបន្ថែមលើនេះទៀតលោកម៉ៅមនីវ័នអះអាងជាថ្មីថាវាជារឿងមិនធ្លាប់មានដែលរំលាយគណៈបកសង្គ្រោះជាតិយកអាសនៈទៅចែកគណៈបកដទៃនោះព្រោះបើកាលណាគេរំលាយគណៈបកសង្គ្រោះជាតិស្ថាប័នដែលកើតចេញពីរដ្ឋសភាក៏ត្រូវរំលាយតាមនោះដែរហើយវិសោធនកម្មច្បាប់នេះគឺកំពុងតែធ្វើឲ្យកម្ពុជារស់នៅក្នុងភាពឯកោភាពឯកោដែលកំពុងតែកើតមានតាមរយៈការថ្កោលទោសពីសហគមន៍អន្តរជាតិនេះបើតាមលោកម៉ៅមនីវ៉ាន់គួរបញ្ជាក់ជូនថាសេចក្តីស្នើច្បាប់បោះឆ្នោតចំនួន4នោះរួមមានវិសោធនកម្មច្បាប់ស្តីពីការបោះឆ្នោតជ្រើសរើសតំណាងរាស្ត្រច្បាប់ស្តីពីការបោះឆ្នោតជ្រើសតាំងប្រសិទ្ធិច្បាប់ស្តីពីការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ច្បាប់ស្តីពីការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សារាជធានីខេត្តក្រុងស្រុកខណ្ឌហើយការអនុម័តច្បាប់នេះគឺមានតែសមាជិកប្រសិទ្ធិ40រូបរបស់គណបកប្រជាជនកម្ពុជាដោយអវត្តមានសមាជិកប្រសិទ្ធិគណបកភ្លើងទៀនដែលពីមុនគឺជាគណបកសំដែងស៊ីបន្ទាប់ពីកងទ័ពស្ថាប័នអង្គភាពស៊ីវិលនានារបស់រដ្ឋនៅថ្ងៃនេះបានធ្លាក់មកប្រងព្រឹត្តនៅប្រតិកម្មលើការលើកឡើងរបស់លោកសំរាំងស៊ីអតីតប្រធានគណៈបកសង្គ្រោះជាតិជាប្រតិកម្មដែលធ្វើឡើងតាមក្រសួងនីមួយៗតាមខេត្តនានាថ្កោលទោសលោកសំរាំងស៊ីដែលបានថ្លែងនៅក្នុងឃ្លីបវីដេអូកាលពីឆ្នាំ2011ឲ្យកងទ័ពនិងប្រជាជនខ្មែរងើបឈរឡើងទម្លាក់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនពីតំណែងសូមស្ដាប់ញឹមសុផាលក្រសួងសុខាភិបាលក្រសួងទេសចរក្រសួងអភិវឌ្ឍជនបទក្រសួងផែនការសាលារាជធានីភ្នំពេញសាលាខេត្តសៀមរាបខេត្តបាត់ដំបងលក្ខនឹងលក្ខសុទ្ធតែបានចេញញត្តិដោយគ្នាសម្ដែងនូវការមិនពេញចិត្តចំពោះការលើកឡើងរបស់លោកសំរងស៊ីអតីតប្រធានគណៈបកសង្គ្រោះជាតិនិងជាអតីតប្រធានគណៈបកសំរងស៊ីដែលបានអំពាវនាវកាលពី7ឆ្នាំមុនឲ្យកងទ័ពបែចុងកណុងរួបរមគ្នាជាមួយប្រជាជនងើបឈរឡើងទម្លាក់លោកហ៊ុនសែនចេញពីតំណែងជាការកត់សម្គាល់ខ្លឹមសារញ៉ាត់ត្រូវបានគេសរសេរដោយគ្នាថាបើមិនកំចាត់ជនក្បត់ជាតិនៅពេលនេះទេសង្គ្រាមប្រកាសជាកើតឡើងជាក់ជាមិនខានដល់ពេលនោះប្រ
ប្រជាពលរដ្ឋកម្ពុជាប្រកាសជានឹងស្រាប់រាប់ពាន់រាប់ម៉ឺននាក់ដោយសារការផ្ទុះសង្គ្រាមដែលកើតចេញពីទង្វើរបស់ក្រុមជនក្បត់ជាតិទាំងនោះដូច្នេះហើយការចាត់វិធានការទាន់ពេលវេលាចំពោះអំពើក្បត់របស់សមរង្ស៊ីនិងកឹមសុខាគឺជាការឈ្លាសវៃប្រកបដោយស្មារតីទទួលខុសត្រូវបំផុតចំពោះជាតិនិងប្រជាជនរបស់សម្តេចតេជោនាយករដ្ឋមន្ត្រីក៏ប៉ុន្តែថ្លែងប្រាប់មិត្តជូអេហ្វអ៊ីជាភាសាខ្មែរនៅប្រទេសបារាំងកាលពីថ
ហើយចំពោះចំហរបស់ក្រុមមេធាវីគឺនៅមុខរដ្ឋាភិបាលកម្ពុជានៅក្នុងមុខរដ្ឋាភិបាលនៅក្នុងសាវនាការលើកបណ្ដឹងសត្វទុករបស់ក្រុមមេធាវីលោកកឹមសុខាដែលបានប្តឹងប្រឆាំងនឹងដីកាសម្រេចរបស់សាលាដំបូងឲ្យឃុំឃ្លួនលោកកឹមសុខាគូជំរាបជូនថាក្រុមមេធាវីលោកកឹមសុខាបានប្តឹងសត្វទុកទៅកាន់តុលាការកំពូលបន្ទាប់ពីសាលាឧទ្ធរណ៍ដំកល់ការសម្រេចរបស់ចៅក្រមស៊ើបសួរសាលាដំបូងរាជធានីភ្នំពេញទុកជាបានការដដែលកា
ក្រុមមេធាវីនៅតែទទួលការសម្រេចខាងតុលាការកំពូលដើម្បីនាំអាយដាមកម្មការចូលរួមមកតាមនាការនៅថ្ងៃទី31ខែតុលាឆ្នាំ2017ហើយក្រុមមេធាវីនៅរៀបចំពាក្យណាសមួយទៅតុលាការកំពូលផងដែរដើម្បីស្នើសុំទៅតុលាការកំពូលឲ្យតុលាការកំពូលនឹងនាំអាយដាមកម្មការមកចូលរួមនៅក្នុងតាមនាការថ្ងៃទី6ហ្នឹងគ្រូនឹងដាក់សំណើនោះទៅតុលាការកំពូលនៅថ្ងៃណាដែរបាទ ในไลกระทรวงสุขภาพบาลในไงนี้บานประกาศทางกรมการเงียกระทรวงสุขภาพบาลบรรจุพินิจสรายเชียวโรคผัดปะปอลปัญหาสุขภาพประจีบปวดรัดให้บานรักเคืองการในจุงมือมันเปราะกระไดมวยจำนวนในคมกกี้สรุปอารมณ์ให้แคดสไวเรียงได้เมียนโดยเชียสภาพจุงมือมันเปราะกระไดรวมเมียนหมอดวีกบาลทมหนึ่งจุงมือสบาย บัตรตามกระทรวงสุขภาพบาลกระจับตั้งแต่ปีไงตีพรำหมกดาไงตีดับประบุนตุลามนตรีแปดกุนเทบุพาตตุลเนี่ยจุงมือเชี่ยโกมาใบเนี่ยหนึ่งมนตรีแปดบังไอแคดสไวเรียงตุลเนี่ยจุงมือมาเพย์ประบุนเนี่ยได้เปะปอนคลั้งแต่หนึ่งกาปะปอลหนึ่งสารทิศกิมีได้เชี่ยสำนักกรอบใบกิมีสหรัฐอเมริก จำนายอันยาโทมินกัมพูชีสังกัดทุนทากัมพูชีเติบแต่บันตะตูลปอดดำเนียนอัมปีกรอบใบกิมีในแคดสไฟเรียงเนออัมลองคายมักราชนำปีปอนดับปรำปีนิปนอมันแมนดังจิจารันชนะหมกหายดูจากการเลือกลางระบาดสถานตูดอเมริกนุตินี่คือชีประตกรรมระบาดอันยาโทมินกัมพูชีตอบแต่หนึ่งสิกได้ทลายการระบาดสถานตูดอเมริกาปีมาสัมมิงสำจุดเรียบจุนทานในขนมสิกได้ทลายการระบาดสถานตูดอเมริกประจำที่กรงพนมเป็งกรอบใบดารกเคยในแคดสไฟเรียงหนึ่งดาลอัญ ญาโทกัมพูชีอ้างท่าเชียกรอบใบกิมินุคือเชียกรอบใบอุสมันบังโฮตะแผนสำหรับกรอบใบอุสมันบังโฮตะแผนนี้สถานทูตอเมริกาอ้างท่าเขมียนพอต่างนามุยเป็นเชียอัมปีพอลปะปอลภายในสกปรกเพียบเปลยูหรือปัญหาปีการะเพียบปีกำนัดไหล
ប៉ុន្តែសម្រាប់អាជ្ញាធរមីនកម្ពុជាការលើកឡើងរបស់អាមេរិកដូចនេះគឺជាការបំភ្លេចការពិតបំភាន់មតិជាតិនិងអន្តរជាតិនិងកិច្ចវេះពីការទទួលខុសត្រូវ ជនសង្ស័យម្នាក់ទៀតនៅក្នុងសំណុំរឿងជួញដូរក្រលៀនត្រូវបានតុលាការក្រុងភ្នំពេញសម្រេចឃុំខ្លួនជាបណ្ដោះអាសន្ននៅថ្ងៃនេះការឃុំខ្លួនជនទី3នៅក្នុងសំណុំរឿងនេះធ្វើឡើងបន្ទាប់ពីតុលាការក្រុងកាលពីខែឧសភាកន្លងទៅបានសម្រេចចាប់ប្រកាន់ទៅលើមនុស្សពីរនាក់ពីបទជួញដូរសេរីរាងមនុស្សដោយខុសច្បាប់ស៊ឹងភិរិយជួនសេចក្ដីរីកា ជនសង្ស័យម្នាក់ទៀតក្នុងសំណុំរឿងជួញដូរក្រលៀនឈ្មោះជឿនធីអាយុ38ឆ្នាំត្រូវបានសមត្ថកិច្ចឃាត់ខ្លួនកាលពីថ្ងៃទី15ខែតុលាកន្លងទៅហើយត្រូវបានតុលាការសម្រេចឃុំខ្លួនបណ្ដោះអាសន្នបើតាមការចុះផ្សាយរបស់ប្រព័ន្ធផ្សព្វផ្សាយក្នុងស្រុកជនសង្ស័យខាងលើគឺជាអ្នករត់ការឯកសារបញ្ជូនមនុស្សឆ្លងដែនទៅប្រទានដៀដើម្បីវះកាត់ដូរសារីរាង្គក្រលៀនលោកវិរៈសនីឯកកៅធាប្រធានការិយាល័យនគរបាលប្រឆាំងការ
ដោយរបស់សមត្ថកិច្ចហើយកំពុងស្ថិតនៅក្នុងនីតិវិធីរបស់សាលាដំបងក្រុងភ្នំពេញលោកអ៊ីរ៉ាន់ប្រធានលេខាធិការដ្ឋានរដ្ឋបាលសាលាដំបងបានថ្លែងប្រាប់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃទី20ខែតុលានេះថាសំណុំរឿងនេះបានមកដល់ដៃចៅក្រុមស៊ើបសួរហើយចៅក្រុមបានសម្រេចឃុំខ្លួនឈ្មោះជឿនធីបណ្ដោះអាសន្នកាលពីថ្ងៃទី15ខែតុលាពាក់ព័ន្ធនឹងការនាំចេញដោយមិនស្របច្បាប់ដោយមានគោលដៅតាមមាត្រា10នៃច្បាប់ស
ในเมื่อลูกปีเนี่ยตราบันตลาการสำหรับเจนเดกาคมคล้วนได้ขนงงูเมียนชมูลลายเหม่งห้องเพชรเพราะอายุ30ปีนั้นหนึ่งเอื้อละเพชรไรอายุ30ประมาณปีบับจุนโดมนุชลองบ้านตามเมตตาดับหนึ่งเมตตาดับพรำในฉบับสไตปีกาบังกรับอำเภอจุนโดมนุหนึ่งอำเภอทั่วอาชีพการเพลเพ็ดตราเปจับล้วนจุนจวบจัดขังเลือทรวบ้านเหม่งเจียท่าปุกเกโดกรลิ้นมวยขนงดำไล่ประมาณบุญเมินดอลลาร์อเมริก ลูกชายจูบุญเองอนุประเทียนคณะกรรมการจีบประช่างหนึ่งการจูนโดมนุบานทลายประเวชุบารังอันตรายเชียดในท้ายที่มาเผยข่าวตัวลานิท้าการในการจูนโดสารเดียงเนื้อขนมประเด็กกัมพูชีบรรทออปีเมียนการจับครูนจุนละเมื่อการปิดข่าวอุสุพีกันลองเต๋อหากมันเมียนการในทำไมการลางบรรทออตีเต๋อลูกชายบรรทานทางการจูนโดกรลินิบรรทออนตาปะปอดอกพนัยสันติศักดิ์หนึ่งเศรษฐกิจบนอกเต๋อตายทานเตียงปะปอดอกสกปรกดังอาเชียนดอกกาบักบ้องชีวิตทานเตี๋ยพองลูกชายกับบ้านอ ปิวนิวอัยประชีพูรัตเกิดกล้วยบ้านฉบับล้อหนึ่งจีวิ่งอัยบ้านปีกาจุนโดมนุจุนโดปลักกัมจุนโดเพลเพชรหนึ่งเสรีเดียงมนุจึงสมเหตุมังจุนเรียบจุนปีปอดเมียนอันตรายจิตบึงมาดองรัฐมนตรีกระทรวงมหาดไทยในประเทศเมียนสตักเกตโนมกแตงปรำปีกงปงจุประชุมคณีในกาเพียขังตะวงปฏิอิตาลีดัมเบนิเยปิกาสหการในขนงกาคาเปียสันเตศกเตยขนงในขนงนุปัญหาดอร์ซับหนึ่งบรรทอนบอมพอดคือกาสหการคณี ตบสกัดสกามาพิเพรกรรมระบกรมอังการอิสลามดาลเมียนในปีเป็นปีพบลูกชิงในตะเตียดกร้อยกาวีบอมไบสมบกทมทมระบกรมนี้ในซีรีหนึ่งในอิรักกรมจิฮาดรวบมือเนี่ยอาจหนึ่งรุตลับเตทเวสกามาพิบในตามประเทศดามระบกปุกเกหรือก็ประเทศซีนเตียนสมสนับม้อมปีใส การตุบสกัดอำเภอเพรแวกกรรมคือจิกาพรวยบารมทบบมพอดระบบรัฐมนตรีกระทรวงมหาดไทยในประเทศเศรษฐกิจนอมกแตงปรำปีได้กลมปงแต่จุประชุมคณะเลือกอิชยาคางมกตีกรองนับประเทศอิตาลี ในประเทศนี้รัฐมนตรีมหาดไทยแจงปรำปีประเทศเมียนบารังอาลมองอังกฤษอิตาลีสหรัฐอเมริกาญี่ปุ่นแคนาดาหนึ่งโดยเมียนการจูรุ่มปีมนตรีตัวตัวบรรทุกเกตการสันติศักดิ์ระบบสาเพียบรอบหนึ่งดำนางแองเตียงโพลพองนุหนึ่งปีพิษาคณีเลือดสำนวนเรื่องตีมุ้ยสไตปีกรมบันดาลจีฮัดอิสลามเพรแวกกัมได้อ่านหนึ่งทวีสกามาเพียบกรุ๊ปเปเวเลียนหนึ่งกรุ๊ปตีกันหลายตีกรงราคาขนมตะไดซีรีเตอร์เปตระบารุมดอมบอกวิ่งปีได้กรมจีฮัดองการรัฐอิสลามอย่างหอยนาเ
ដែលបានរត់គេចចេញពីទីក្រុងនេះហើយក្នុងចំណោមនោះមានយ៉ាងហោចណាស់ចំនួន5000នាក់ដែលមកពីទ្វីបអឺរ៉ុប ក្រុមជាហាត់ទាំងនេះអាចនឹងត្រឡប់បញ្ជ្រៀតខ្លួនទៅកាន់ប្រទេសដើមឬប្រទេសផ្សេងទៀតដើម្បីបន្តធ្វើសកម្មភាពភេរវកម្មសំណុំរឿងទី2គឺតាក់ទិនទៅនឹងសកម្មភាពភេរវកម្មម្យ៉ាងទៀតដោយប្រើបច្ចេកវិទ្យាព័ត៌មានវិទ្យាពលគឺតាមប្រព័ន្ធអ៊ីនធឺណិតកិច្ចប្រជុំនេះក៏បានទទួលការចូលរួមពីតំណាងក្រុមហ៊ុនបច្ចេកវិទ្យាធំៗដែលគ្រប់គ្រងវិស័យអ៊ីនធឺណិតដូចជាក្រុមហ៊ុន Google, Facebook, Microsoft និង Twitter ជាដើមលោករដ្ឋមន្ត្រីក្រសួងមហាផ្ទៃអ៊ីតាលីបានលើកឡើងថាគេត្រូវតែរកវិធីដើម្បីធ្វើអន្តរាគ
ដោយលើកឡើងថាសហគមន៍ទប់ស្កាត់សកម្មភាពភេរវកម្មគ្រប់រូបភាពដោយលើកឡើងយ៉ាងណាមិនត្រូវឲ្យប៉ះពាល់ដល់សិទ្ធិជាមូលដ្ឋានរបស់អ្នកប្រើប្រាស់បណ្ដាញសង្គមនានាឡើយតេតិនតឹងការទប់ស្កាត់ភេរវកម្មជីហាតអ៊ីស្លាមក្រុមរដ្ឋមន្ត្រីទាំង 7 ប្រទេសសង្ឃឹមថានឹងអាចឈានទៅដល់ការព្រមព្រៀងសហការគ្នាផ្ដល់ដំណឹងឲ្យគ្នាឲ្យបានច្បាស់លាស់និងទាន់ពេលវេលា ในชั้นปีปอนด์ดับพรำไซน์ปุลปริยากาบอมปุลในขนมตึกนังกาบอมปุลบังกอดอ้อยสารทิศกิมีจิตดำแฮทเฟอร์ไอมานุปรำบุญเลียนเนตในขนมปีพบโลกสลับมุนอายุนี่ประตามระบายการระบักกันนักกรรมการอังเล่ได้แต่สนาวดายชมดลันเซตจิงไซน์ในเทศกนี้ระบายการได้ชี้ลัตตาพันในการศึกษาสลายจีเรียเปลปีชั้นระบักกันนักกรรมการอังเล่รวมจมูกในเงาจุ่มเลี้ยงแข่งภายในสกปรกเพียบนึ่งปฏิทานจำนวนใส่สรุปในขนมปีพบโลกบานบังหันทานเนตสลับได้สาแต่ไซน์ปุลนึ่งตักมีนจิตปุล មានចំនួនច្រើនជាងចំនួនអ្នកដែលស្លាប់ដោយសារតែជំងឺអេដរបេងនិងគ្រុនចាញ់ទៅទៀតយើងនឹងត្រឡប់មកលំអិតពីព័ត៌មាននេះនៅក្នុងនាទីព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃជាមួយនឹងឈៀងបុផានីពេលបន្តិចទៀតនេះ លោកបារ៉ាអូបាម៉ាអតីតប្រធានាធិបតីសហរដ្ឋអាមេរិកបានបង្ហាញមុខជាថ្មីកាលពីថ្ងៃប្រហស្សទី15តុលាម្សិលមិញនៅលើឆាកនយោបាយដោយលោកបានធ្វើសន្ទរកថាជួយក្នុងប្រតិបត្តិការឃោសនាបោះឆ្នោតរបស់បេក្ខជនអភិបាលរដ្ឋ២រូបមកពីគណៈប្រជាធិបតេយ្យការបង្ហាញមុខជាថ្មីដែលបញ្ជាក់ថាលោកអូបាម៉ានៅតែមានប្រជាប្រិយភាពខ្លាំងហើយមិនត្រឹមតែប៉ុណ្ណោះលោកអូបាម៉ាបានឆ្លៀតនិយាយរិះគន់ដោយមិនបញ្ចេញឈ្មោះនៅលើ
លោកត្រូវបានចេញមុខប្រមាណដងប៉ុណ្ណោះដើម្បីធ្វើប្រតិកម្មរិះគន់ទៅលើការសម្ដែងរបស់រដ្ឋាភិបាលលោកដូណាល់ត្រាំក្នុងករណីធំសំខាន់ដូចជាបញ្ហាជនអន្តោប្រវេសន៍ច្បាប់ការពារសុខាភិបាលនិងកិច្ចព្រមព្រៀងស្ដីពីអាកាសធាតុជាដើមដោយឡែកការពីថ្ងៃប្រហ័សម្សិលមិញនេះដែរលោក Vichu Barang RFI Phnom Penh 92 MHz Siem Reap 92 MHz Bat Dam Bong Krong Pre Sianu ning Kampong Cham 94.5 MHz លោកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិអេអេស៊ីជាបន្តទៅទៀតនេះលោកអ្នកនាងបានស្ដាប់ដំបូងគឺជានាទីភ្ញៀវប្រចាំថ្ងៃរៀបចំជូនដោយអេងធីមផងក្រោយមកគឺជានាទីប្រកាសអន្តរជាតិប្រចាំថ្ងៃយើងមានបានអន្តរកម្មពីឈៀងបុប្ផានាទីបទចុះការរបស់យើងនៅថ្ងៃនេះគឺជាភារៈរបស់សពិសីនិងនឹងចង់បញ្ចប់នៃកម្មវិធីរបស់យើងគឺជានាទីសហគមន៍ខ្មែររបស់ឈៀងបុប្ផាពីទីក្រុងតាភ្ញៀវប្រចាំ
លោកហៃហ៊ុនលេងអនុប្រធានទីភ្នាក់ងារជាតិមុខរបរនឹងការងារនៃក្រសួងការងារកម្ពុជានឹងរៀបចំពិព័រណ៍ការងារលើកទី7ដោយមានក្រុមហ៊ុនចំនួន 120 ចូលរួមនៅក្នុងនោះលោកហៃហ៊ុនលេងគូសបញ្ជាក់ថាពិព័រណ៍ការងារនៅឆ្នាំនេះផ្តោតលើផលិតភាពការងារជាសំខាន់ដូច្នេះសូមបញ្ជាក់ស្ដាប់បទសម្ភាសន៍រវាងអេងគីមហុងនិងលោកហៃហ៊ុនលេង
សូមជម្រាបសួរលោកហៃហ៊ុនលេងបាទជម្រាបសួរបាទចាអរគុណលោកហៃហ៊ុនលេងដែលបានអនុញ្ញាតឲ្យវិទ្យុបារាំងអន្តរជាតិ RFE បានជួបសម្ភាសន៍តាមខ្សែទូរស័ព្ទក្នុងនាមជាភ្ញៀវប្រចាំថ្ងៃរបស់វិទ្យុយើងនៅរាត្រីនេះលោកហៃហ៊ុនលេងគឺជាអនុប្រធាននៃទីភ្នាក់ងារជាតិមុខរបរនិងការងារនៃក្រសួងការងារលោកហៃហ៊ុនលេងមកតាមគម្រោងកម្ពុជានឹងរៀបចំពិព័រណ៍ការងារនិងផលិតភាពថ្នាក់ជាតិលើកទី7ដែលនឹងត្រូវធ្វើឡើងនៅសប្តាហ៍ក្រោយនេះលោកហៃហ៊ុនលេងថាតើពិព័រណ៍ការងារនឹងផលិតភាពថ្នាក់ជាតិនៅឆ្នាំនេះមានអ្វីប្លែកជាងបណ្ដាឆ្នាំមុនៗដែរចា៎បាទសូមអរគុណវិទ្យុបរាំងដែលបានផ្ដល់ឱកាសក្នុងការជួបសម្ភាសន៍ខ្ញុំបាទពាក់ព័ន្ធទៅនឹងការរៀបចំពិព័រណ៍ការងារនិងផលិតភាពជាតិឆ្នាំ2017នេះខ្ញុំសូមជម្រាបប្រិមិត្តអ្នកស្ដាប់ដែរថាក្នុងដំណាក់កាលនៃការរៀបចំ7ឆ្នាំទាំងឆ្នាំនេះគឺយើងបានបន្ថែមនៅការលើកកម្ពស់ការយល់ដឹងក៏ដូចជាជំរុញឲ្យយុវជនក៏ដូចកម្មករយោធារបស់យើងប្រកាសស្វែងយល់កាន់តែច្បាស់អំពីការបង្កើនផលិតភាពនៅក្នុងការងារបានន័យថាកន្លងមកយើងមានឱកាសការងារយើងបានធ្វើការគូកងហើយយុវជនជាច្រើនបានចូលទៅដល់ឱកាសការងារហើយប៉ុន្តែយើងត្រូវលើកកម្ពស់បន្ថែមឲ្យការងាររបស់គាត់កាន់តែមានគុណភាពក៏ដូចជាផលិតភាពបានន័យថាការផលិតរបស់គាត់ឬក៏ស្នាដៃការងាររបស់គាត់កាន់តែមានភាពល្អប្រសើរហើយអាចលើកតម្លៃការងាររបស់គាត់ក៏ដូចជាធ្វើឲ្យក្រុមហ៊ុនសហគ្រាសក៏ដូចគ្រឹះស្ថានទាំងអស់កាន់តែមានផលចំណេញតាមរយៈស្នាដៃនៃការផលិតនេះហើយយើងជឿជាក់ថាជាត្រឡប់មកវិញអាចនឹងផ្ដល់នៅភាគលាភឬក៏ការបែងចែកនៅផលចំណេញនេះរហូតមកដល់កម្មករយោធាផងដែរបាទចាអញ្ចឹងមានន័យថាផលិតភាពថ្នាក់ជាតិចាំន័យថាចំណុចនេះគឺជាលក្ខណៈពិសេសហើយប្លែកជាមួយឆ្នាំមុនមិនថាអញ្ចឹងចាបាទត្រឹមត្រូវណាស់គឺថាបន្ថែមទៅលើអ្វីដែលយើងឆ្នាំកន្លងមកយើងនិយាយថាជាពិព័រណ៍ការងារគឺជាការនាំឲ្យជួបគ្នារវាងនយោជកដែលកំពុងមានតម្រូវការជ្រើសរើសកម្លាំងពលកម្មឬក៏បុគ្គលិកដើម្បីបំពេញឲ្យវិស័យនានាឬក៏តម្រូវការនៅក្នុងឱកាសការងាររបស់ពួកគាត់ដើម្បីឲ្យយុវជនឬក៏អ្នកស្វែងរកការងារឬអ្នកដែលត្រៀមបញ្ចប់ការសិក្សាឬក៏កំពុងតែស្ថិតនៅក្នុងវ័យបំពេញការងារនេះអាចជួបគ្នាហើយធ្វើការជជែកគ្នាក្នុងន័យជ្រើសរើសបានឱកាសការងារក៏ដូចជាជ្រើសរើសបានកម្លាំងពលកម្មដូច្នេះយើងចង់ឲ្យអ្វីដែលជាការលើកកម្ពស់បន្ថែមនេះគឺបង្ក្រប់ទៅលើនិន្នាការឆ្នាំចាស់ហើយក៏ជាការចាប់ផ្ដើមចេញដំណើរលើកទី1នៅក្នុងការលើកកម្ពស់ឲ្យយុវជនក៏ដូចជាកម្មករយុវជនរបស់យើងយល់កាន់តែច្បាស់ថាការងាររបស់ពួកគាត់ត្រូវមានផលិតភាពត្រូវមានភាពប្រកួតប្រជែងហើយឈានទៅដល់ការបង្កើនតម្លៃសម្រាប់គាត់តាមរយៈការបំពេញការងារល្អប្រសើរមានជំនាញដែលបំពេញការងារកាន់តែមានលទ្ធផលឬក៏ស្រូបយកនៅបច្ចេកវិទ្យាឬក៏វិធីនៃការបំពេញការងារនោះកាន់តែស្របទៅតាមនិន្នាការរបស់ទីផ្សារផងដែរបាទមានន័យថាផលិតភាពការងាររបស់កម្មករក៏ដូចជាយុវជននៅកម្ពុជាគឺថាផលិតភាពការងាររបស់គាត់នៅមានកម្រិតឬក៏យ៉ាងណាបានជាពិព័រណ៍ការងារថ្នាក់ជាតិពិព័រណ៍ការងារនៅឆ្នាំនេះបន្ថែមទៅលើផលិតភាពការងារថ្នាក់ជាតិនោះចា៎បាទក្នុងន័យនេះយើងអាចមានតម្លៃអំពីកម្រិតផលិតភាពវាអាស្រ័យទៅលើការប្រៀបធៀបផងដែរជាក់ស្ដែងនៅក្នុងបណ្ដាប្រទេសនៅអាស៊ានយើងនេះយើងឃើញថាអនន្តការនៃការលើកកម្ពស់ផលិតភាពក្នុងចំណោមកម្មករយោធាក៏ដូចជាបុគ្គលិករបស់សហគ្រាសស្ថានរបស់គេនៅក្នុងនោះយើងឃើញថាប្រទេសដែលមានផលិតភាពបានន័យថាកម្មករយោធារបស់គេធ្វើការមានកម្រិតផលិតឬក៏ផ្ដល់សេវាបានល្អធៀបទៅនឹងការចំណាយឬក៏កម្រិតនៃការបោះទុនរបស់និយោជកនោះគឺថាមានប្រទេសម៉ាឡេស៊ីក៏ដូចជាប្រទេសសិង្ហបុរីហើយបន្ថែមលើនេះយើងឃើញថាផលិតភាពរបស់ប្រទេសកម្ពុជាយើងបើប្រៀបធៀបទៅប្រហាក់ប្រហែលឬក៏ក្រោមប្រទេសវៀតណាមបន្តិចបន្តួចដូច្នេះក្នុងន័យនេះយើងឃើញថាទោះបីជាកន្លងមកយុវជនយើងមានឱកាសការងារទូលំទូលាយហើយក៏ដូចជាទទួលបាននៅការងារដែលមានលក្ខណៈសមរម្យក៏ដូចការងារដែលកាន់តែមានប្រាក់ចំណូលយើងត្រូវបង្កើនឲ្យពួកគាត់កាន់តែមានគុណភាពការងារហើយធ្វើការងារបានយើងនិយាយថានៅក្នុងនៃរូបរបស់ផលិតភាពគឺធ្វើការវាតម្លៃតាមរយៈការយកផល
ែលសម្រេចបានមានន័យថាយើងហៅយ៉ាងនេះថាធៀបដែលផលិតបានឬក៏សេវាដែលបានបំពេញរបស់កម្មករយោជិតធ្វើប្រមាណវិធីចែកជាមួយនឹងទុនចំណាយឬក៏ថេរវេលាដែលបានប្រើប្រាស់សម្រាប់ផលិតឬក៏ផ្ដល់សេវានោះអញ្ចឹងយើងឃើញថាប្រសិនបើទុនផលិតឬក៏ថេរវេលាដែលប្រើសម្រាប់ទទួលបានទិន្នផលឬក៏លទ្ធផលវាច្រើនជាងលទ្ធផលដូច្នេះយើងឃើញថាផលិតភាពរបស់យើងគឺវាអាចទៀតពីព្រោះតែកម្មករនិយោជិតរបស់យើងបំពេញការងារមិនទាន់បានឆ្លើយតបឬក៏និយោជកមិនទាន់បានផលចំណេញពីកម្លាំងពលកម្មឬក៏ជំនាញដែលគាត់បានវិនិយោគនេះដូច្នេះក្នុងនេះយើងឃើញថាបន្តពេលដែលមានការងារយើងត្រូវឲ្យកម្លាំងពលកម្មឬក៏កម្មករនិយោជិតរបស់យើងហ្នឹងកាន់តែមានភាពប្រកួតប្រជែងទៀតមានន័យថាគាត់អាចផលិតផលឬក៏ផ្ដល់សេវាហ្នឹងកាន់តែប្រសើរហើយវាឈានទៅដល់ការបង្កើននៅផលចំណេញឬក៏យើងហៅថាផលចំណេញទាំងកម្រិតក្រុមហ៊ុនសហគ្រាសក៏ដូចជាចូលរួមចំណាយក្នុងផលចំណេញសេដ្ឋកិច្ចទាំងមូលថាពីលទ្ធភាពការងារដែលខាងកម្មករត្រូវតែមានថាតើទីគីពាក់ព័ន្ធហ្នឹងមានចំណែកអ្វីជួយបំពេញដល់ពួកគេវិញដែរទេចា៎បាទជាក់ស្ដែងយើងឃើញថាទោះបីជាការផ្សព្វផ្សាយពីផលិតភាពវាជាការទទួលខុសត្រូវឬក៏ការលើកកម្ពស់ពីសំណាក់រដ្ឋាភិបាលក៏ដោយក្រសួងការងារប្រកាសជីវៈនិងទីភ្នាក់ងារជាតិមុខរបរក្នុងការងារក្តីប៉ុន្តែទន្ទឹមនេះយើងដឹងហើយថាយើងត្រូវបំពាក់ជំនាញឬក៏វិធីសាស្ត្រដែលកម្មករយោជិតរបស់យើងត្រូវបំពេញការងារឲ្យត្រូវដើម្បីវាកានប្រសិទ្ធភាពត្រង់នេះខ្ញុំចង់បញ្ជាក់ថាពីផ្នែកឯកជនដែលជារោងចក្រសហគ្រាសក៏ដោយគ្រឹះស្ថានគឺត្រូវអនុវត្តនៅវិធីបំពេញការងារដែលត្រូវក្នុងន័យនេះគឺថាផលិតភាពដែលកើតឡើងឬផលិតភាពអាចបង្កើតឡើងគឺវាអាស្រ័យលើវិធីសាស្ត្រដែលត្រឹមត្រូវឧទាហរណ៍ជាក់ស្ដែងនៅក្នុងការបំពេញការងារបច្ចុប្បន្នយើងមានវិធីសាស្ត្រដែលអនុវត្តដោយបណ្ដាប្រទេសដែលមានការឈានមុខនៅក្នុងកម្រិតអន្តរជាតិពាក់ព័ន្ធនឹងផលិតភាពនេះមានដូចជាជប៉ុនកូរ៉េហើយខ្ញុំបញ្ជាក់មិញអញ្ចឹងគឺថាមានសិង្ហបុរីក៏ដូចជាម៉ាឡេស៊ីជាដើមនេះគឺថាគេមានវិធីរបស់គេក្នុងការបំពេញឲ្យមានផលិតភាពគឺតាមរយៈការកាត់បន្ថយចំណាយក៏ដូចជាពេលវេលាដែលមិនចាំបាច់ដូច្នេះហើយពីពាក់ព័ន្ធគឺថាផ្នែករដ្ឋក្រសួងការងារនិងរំដោះជីវៈក៏ដូចជាផ្នែកនយោជកគឺត្រូវផ្ដល់វិធីជូនគាត់ព្រោះគាត់អាចស្វែងយល់ហើយបំពេញការងារតាមវិធីដែលត្រឹមត្រូវតើឆ្នាំនេះផ្នែកណាខ្លះនៃវិស័យឯកជនទៅដែលបានចូលរួមសហការជាមួយនឹងពិព័រណ៍ការងារដែលរៀបចំដោយក្រសួងការងារនៃឆ្នាំនេះលោកបាទជាក់ស្ដែងតាមទិន្នន័យដែលយើងបានធ្វើការទំនាក់ទំនងទៅវិស័យឯកជនសហគ្រាសរោងចក្រទាំងអស់យើងឃើញថាមានទៅគ្រប់វិស័យធំៗដែលកំពុងមានចរន្តឬក៏កម្មភាពសេដ្ឋកិច្ចខ្លាំងដែលផ្ដើមចេញពីវិស័យសំណង់តោះមកយើងឃើញមានវិស័យសន្តិការបដិសារកិច្ចធនាគារនិងគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុក៏ដូចជាវិស័យផ្នែកផលិតម្ហូបអាហារផ្នែកកម្មន់សាលហើយនិងក្រុមហ៊ុនជ្រើសរើសបុគ្គលិកឯកជនក៏មានការចូលរួមនៅក្នុងកម្មវិធីនេះផងដែរដើម្បីឃើញណាប្រមូលយកនៅព័ត៌មានដែលសិតតែមានសុពលភាពហើយមានតម្រូវការជ្រើសរើសជាក់ស្ដែងតាំងបង្ហាញជូនដែលក្រុមហ៊ុនសហគ្រាសទាំងអស់យើងឃើញថាមានប្រមាណជាជាង120សុទ្ធតែធំធំហើយមានតម្រូវការជ្រើសរើសជាក់ស្ដែងហើយបើសិតគិតជាចំនួនបញ្ចូលនៃការរៀបចំតាំងបង្ហាញនេះគឺថាជាង200បញ្ចូលដែលប្រព្រឹត្តទៅរយៈកាល2ថ្ងៃនេះបានអញ្ចឹងគឺថាគ្រប់វិស័យនិងគ្រប់សកម្មភាពសេដ្ឋកិច្ចគឺថាមានបង្ហាញនៅក្នុងថ្ងៃនោះបាទចាចាលោកពិព័រណ៍ការងារគឺជាឱកាសមួយដែលបើកទ្វារឲ្យសាធារណជនចូលសួរព័ត៌មាននានាទាក់ទងទៅនឹងឱកាសការងារក៏ដូចជាការធ្វើបទបង្ហាញទាក់ទងទៅនឹងផលិតភាពការងារទៅដល់សាធារណជនផងដែរតាមរយៈពិព័រណ៍ការងារនៅឆ្នាំកន្លងមកថាតើយុវជនប្រមាណភាគរយដែរដែលទទួលបានការងារតាមរយៈពិព័រណ៍ការងារនេះចាបាទចំណុចនេះយើងឃើញថាមាននិន្នាការសំខាន់ពីរនៅក្នុងការទទួលបានអត្ថប្រយោជន៍ទី1គឺក្រុមហ៊ុនសហគ្រាសទាំងអស់ដែលកំពុងមានតម្រូវការរើសកម្លាំងពលកម្មនេះផ្អែកទៅលើទិន្នន័យឬក៏បទពិសោធន៍កាលពីឆ្នាំ2016កន្លងមកយើងឃើញថាពួកគាត់អាច
បានមានតម្រូវការជ្រើសរើសកម្លាំងពលកម្មនេះយ៉ាងជំហរនិងទូលំទូលាយដើម្បីឲ្យធ្វើការជ្រើសរើសបាននៅធនធានមនុស្សឬក៏កម្លាំងពលកម្មដែលមានសក្តានុពលហើយស្របទៅនឹងតម្រូវការរបស់ការជ្រើសរើសរបស់ពួកគាត់ដែលជាវិស័យឯកជនហើយចំណុចសំខាន់មួយទៀតគឺថាអ្នកស្រីរកការងារធ្វើក៏ដូចយុវជនសិស្សដែរកន្លងមកយើងឃើញថាស្ថិតនៅក្នុងវ័យចន្លោះពី20%ទៅដល់30%ឆ្នាំនេះគឺបានចូលទស្សនានោះគឺថាមានរហូតដល់ជិត60%ផ្លាយហើយហើយជាក់ស្ដែងគឺថាពួកគាត់ទាំងអស់ដែលបានចូលរួមទស្សនាបានដាក់ពាក្យស្វែងរកការងារឬក៏បានដាក់ប្រវត្តិរូបរបស់គាត់ទៅតាមបណ្ដាក្រុមហ៊ុនទាំងអស់នោះគឺថាប្រមាណជាជិត20,000ប្រវត្តិរូបត្រូវបានធ្វើការជ្រើសរើសហើយសម្រាប់សម្រាំង មានទាំងសម្ភារៈជាក់ស្ដែងនៅក្នុងថ្ងៃពិព័រណ៍តែម្ដងក៏ដូចជាក្រុមហ៊ុនសហគ្រាសដែលធ្វើការជ្រើសរើសនោះគាត់បានសម្រាប់សម្រាំងនៅថ្ងៃបន្តបន្ទាប់ឬក៏ពេលក្រោយទៀតដូច្នេះតាមយ៉ាងនេះការនេះយើងឃើញថាអ្នកត្រូវការឬកម្លាំងពលកម្មឬក៏បុគ្គលិកបានស្រូបយកទុនធានមនុស្សដែលមានចម្រុះទាំងជំនាញក៏ដូចជាសក្តានុពលនិងការប្រកួតប្រជែងដែលអាចបំពេញគ្រប់តម្រូវការរបស់ពួកគាត់ហើយទន្ទឹមនេះ អ្នកស្វែងរកការងារក៏ដូចយុវជនគាត់អាចដាក់ពាក្យលើសពីមួយក្រុមហ៊ុនបាទន័យថាគាត់អាចបើកឱកាសឲ្យខ្លួនគាត់អាចរកការងារបានច្រើនប្រភេទអញ្ចឹងមានន័យថាអំឡុងពេលដែលយុវជនចូលទៅស្ដាប់ក៏ដូចជាមើលបទបង្ហាញអំពីពិព័រណ៍ការងារនេះគឺជាឱកាសមួយដែលក្រុមហ៊ុនដែលគាត់បានតាំងពិព័រណ៍នឹងជ្រើសរើសពួកគាត់ធ្វើជាបុគ្គលិកតែម្ដងមិនថាអញ្ចឹងលោកបាទពីព្រោះក្នុងថ្ងៃជាក់ស្ដែងគឺថាមានការរៀបចំជាបន្ទុកស
អ្នកចូលទស្សនាក៏ដូចអ្នកចង់ដាក់ពាក្យស្វែងរកការងារមានចំនួនច្រើនដូច្នេះក្រុមហ៊ុនមិនអាចធ្វើការសម្ភាសន៍ផ្ទាល់អស់ក្នុងថ្ងៃ2ថ្ងៃតែម្ដងទេដូច្នេះគាត់បានធ្វើការប្រមូលនៅប្រវត្តិរូបនេះដើម្បីជួបសម្ភាសន៍តាមរយៈកាលពេលក្រោយឬក៏ការណាត់ជួបជាក់លាក់មួយរបស់ក្រុមហ៊ុនសហគ្រាសបាទចាចាដោយសារតែអស់ពេលទៅហើយនឹងខ្ញុំសូមបញ្ចប់កិច្ចសម្ភាសន៍ជាមួយលោកហៃហ៊ុនលេងអនុប្រធានទីភ្នាក់ងារជាតិមុខរបរនឹងការងារនៃក្រសួងការងារតែត្រឹមប៉ុណ្ណេះសូមអរគុណសូមជម្រាបលាលោកចាបាទសូមអរគុណសូមជម្រាបលាកម្មវិធីនេះសហការឧបត្ថម្ភដោយ Ken Probiotic ជាផលិតផលធម្មជាតិ 100% មានប្រសិទ្ធភាពខ្ពស់ដល់សុខភាពដូចជាជួយសម្រួលការរំលាយអាហារបំបាត់ stress ធ្វើឲ្យពិសាបាយបានសម្រាប់លក់ស្រួលនិងបំបាត់ការឈឺសន្លាក់ឆ្អឹង Ken Probiotic ជាផលិតផល PPM និង Confirel ហើយចែកចាយដោយក្រុមហ៊ុន DKSH ផាកាហ្វេជាភោជនីយដ្ឋានបម្រើគុយទាវកាហ្វេឈ្ងុយឆ្ងាញ់ចាប់ពីព្រឹករហូតដល់ល្ងាចនិងជាទីកន្លែងបង្កើនមិត្តភាពសហគ្រិនភាពដៃគូពាណិជ្ជកម្មរបស់លោកអ្នកសាកលវិទ្យាល័យឯកទេសនៃកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS Simenyu Link Cafe ដោយម៉ាស៊ីន ProBat ដែលមានតែមួយគត់នៅកម្ពុជាទំនាក់ទំនងតាមទូរស័ព្ទលេខ011 816 222និង011 816 222ព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃនៅក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃនេះយើងនិយាយពីការបំពុលក្នុងខ្យល់និងទឹកសម្រាប់មនុស្ស9លាននាក់នៅក្នុងពិភពលោកជំនាញព័ត៌មាននេះយើងមានបាត់អន្តរាគមពីឈៀងបុប្ផាជម្រាបសួរបុប្ផាចាជម្រាបសួរសុផាន់បុប្ផាខ្យល់ពុលបរិយាកាសនិងសារធាតុពុលនៅក្នុងទឹកបានសម្លាប់មនុស្ស9លាននាក់នៅក្នុងពិភពលោកអាចនិយាយបានថាមនុស្សម្នាក់នៅក្នុងចំណោម6នាក់ដែលស្លាប់នៅក្នុងពិភពលោកគឺដោយសារតែការបំពុលនេះឯងនេះគឺជាលើកទី1ដែលរបាយការណ៍បដោតទាំងស្រុងទៅលើអត្រាមរណភាពដែលបណ្ដាលមកពីការបំពុលបរិយាកាសនេះបុប្ផាជាសព្វនមានចំណងជើងថាការបំពុលសុខភាពនឹងផែនដីរបាយការណ៍នេះគឺត្រូវបានចេញផ្សាយដោយទស្សនាវដ្តីសុខភាពដ៏ល្បីឈ្មោះមួយរបស់អង់គ្លេសឈ្មោះថា The Lancet របាយការណ៍នេះសព្វនផ្ដោតសំខាន់ទៅលើការបំពុលបរិយាកាសហើយនឹងទឹកដែលជាដើមហេតុសំខាន់ធ្វើឲ្យមនុស្ស9លាននាក់នៅក្នុងពិភពលោកស្លាប់នៅឆ្នាំ2015ហើយដោយសព្វនបាននិយាយខាងដើមអញ្ចឹងគឺថាចំនួនមនុស្សស្លាប់ដោយសារការបំពុលបរិយាកាសហើយនឹងទឹកនឹងស្មើទៅនឹង3ដងនៃចំនួនមនុស្សដែលស្លាប់ដោយសារជំងឺអេដស៍គ្រុនចាញ់និងរបេងមានន័យថាចំនួនមនុស្សដែលស្លាប់ដោយសារជំងឺអេដស៍របេងហើយនឹងគ្រុនចាញ់បូកចូលគ្នាទៅក៏នៅតែតិចជាងចំនួនមនុស្សដែលស្លាប់ដោយសារតែខ្យល់ពុលបរិយាកាសហើយនឹងសារធាតុជាតិ
ពលនៅក្នុងទឹកដែរជារួមសព្វ័នខ្យល់ពលបរិយាកាសទាំងក្នុងនិងក្រៅប្រទេសគឺបានសម្លាប់មនុស្សច្រើនជាងគេគឺដល់ទៅ 6.3 សែននាក់នៅក្នុងពិភពលោកនៅឆ្នាំ2015ទឹកវិញដែលមានសារធាតុពលទឹកមានមីក្រូបដែលអាចបង្កឲ្យមានជំងឺរលាកបំពង់រំលាយអាហារគឺថាបានសម្លាប់មនុស្ស 1.8 សែននាក់ចំណែកឯមនុស្ស 8សែននាក់ផ្សេងទៀតសព្វ័នគឺស្លាប់ដោយសារតែការបំពុលតាក់ទងទៅនឹងសារធាតុគីមីហើយនឹងជាតិពលនៅតាមកន្លែងធ្វើការរបស់ពួ
ដែលបានស្លាប់ដោយសារតែការបំពុលមានប្រមួយលានប្រាំសែនអ្នកស្លាប់ដោយសារតែផ្សែងពុលបរិយាកាសតើគេសំអាងទៅលើអ្វីដើម្បីដឹងថាមនុស្សម្នាក់អាចស្លាប់ដោយសារតែអុកឈើពុល ចាសសព្វ័នមនុស្ស6លាន5សែននាក់ស្លាប់មិនមែនស្លាប់ដោយផ្ទាល់ដោយសារតែផ្សែងពុលបរិយាកាសនោះទេក៏ប៉ុន្តែពួកគេស្លាប់ដោយសារតែជំងឺគាំងបេះដូងជំងឺមហារីកសួតគ្រោះថ្នាក់អាចដាច់សរសៃឈាមឬក៏ជំងឺរលាកតងសួតដ៏រ៉ាំរ៉ៃទៅវិញទេយ៉ាងណាក៏ដោយសព្វ័នគឺផ្សែងពុលបរិយាកាសដែលជាដើមហេតុបង្កឲ្យមានជំងឺមិនឆ្លងទាំងនោះ តាមធម្មតានៅក្នុងផ្សែងពុលបរិយាកាសដូចជាឧស្ម័នអូហ្សូនឬក៏ឧស្ម័នកាបូនិកជាដើមគឺមានសម្បូរទៅដោយសារធាតុអឆ្មាដែលមានទំហំតូចជាងសរសៃសក់ដល់10ដងឬក៏មានទំហំប៉ុនបាក់តេរីដែលគេមិនអាចមើលឃើញនឹងភ្នែកសារធាតុអឆ្មាទាំងនេះសព្វ័នដែលមាននៅក្នុងឧស្ម័នពុលដូចជាផ្សែងរថយន្តផ្សែងចេញមកពីរោងចក្រឧស្សាហកម្មដែលដុតដោយជុំថ្មហើយសូម្បីតែផ្សែងអុសដែលដុតចេញពីចង្ក្រានបាយឬក៏ចង្ក្រានសម្រាប់កម្ដៅនៅក្
ដែលធ្វើឲ្យមនុស្សស្លាប់ដោយសារតែរោគយ៉ាងបេះដូងបានដែរសុផាន់ចាមួយវិញទៀតបុផាតាប្រទេសណាខ្លះដែលរងគ្រោះខ្លាំងជាងគេដោយសារតកាបំពុលបរិយាកាសនេះ ការបំពុលបរិយាកាសគឺមាននៅសឹងតែគ្រប់ប្រទេសមិនថានៅក្នុងប្រទេសដែលកំពុងអភិវឌ្ឍឬក៏ប្រទេសអភិវឌ្ឍន៍នោះទេក៏ប៉ុន្តែអ្វីដែលគេសោកស្ដាយគឺថាមានតែប្រទេសដែលកំពុងអភិវឌ្ឍដែលត្រូវខាតបង់រងគ្រោះខ្លាំងជាងគេមានអ្នកស្លាប់ដោយសារតែខ្យល់ពុលបរិយាកាសនេះច្រើនជាងគេសុផាន់អ្នកសេរីរបាយការណ៍របស់គណៈកម្មការដែលលែនសិតបានលើកឡើងពីបរិស្ថានដ៏អយុត្តិធម៌នោះមានន័យថា 92%នៃចំនួនមនុស្សដែលស្លាប់ដោយសារតែផ្សែងពុលទឹកមានជាតិពុលគឺថាមានរស់នៅក្នុងប្រទេសដែលមានប្រាក់ចំណូលទាបឧទាហរណ៍ពាក់កណ្ដាលទៅហើយនៃមនុស្សដែលស្លាប់មុនអាយុនៅឆ្នាំ2015ដល់16ហើយនឹងទឹកពុលនោះសុផាន់គឺជាប្រជាជនដែលរស់នៅប្រទេសឥណ្ឌាហើយនឹងចិនឥណ្ឌាចិននេះគឺស្ថិតនៅជួរមុខគេជាមួយនឹងក្រុមប្រទេសដូចជាកេនយ៉ាប៉ាគីស្ថាននិងម៉ាដាហ្គាស្កាជាដើមដែលនៅទីនោះមនុស្សម្នាក់នៅក្នុងចំណោមបួន
ដែលរស់នៅឆ្ងាយដាច់ពីគេឯងគេបានលើកយកករណីរបស់ជនរងគ្រោះ ដែលធ្លាប់រស់នៅក្បែរចំណតរថយន្តក្រុងនៅក្នុងទីក្រុងញូវយ៉កនៅទីនោះសព្វ័នពួកគេគឺបានស្រូបយកផ្សែងពុលចេញពីម៉ាស៊ីនរថយន្តក្រុងពេញសួតជារៀងរាល់ថ្ងៃជារួមសព្វ័នគេបានវិតម្លៃថាមរណភាពហើយនឹងជំងឺរបស់មនុស្សដែលបង្កឡើងដោយសារតែផ្សែងពុលហើយនឹងទឹកពុលនេះគឺបានធ្វើឲ្យខាត់បង់អត្ថវិការដល់ទៅ6លាន600រយពាន់លានដុល្លារអាមេរិកនៅក្នុងពិភពលោកអ្វីដែលអ្នកសរសេររបាយការណ៍ចង់ទីចំណាប់អារម្មណ៍បំផុតនោះស
ដែលមានចំណងជើងថាការបំពុលសុខភាពនិងផែនដីរបាយការណ៍នេះពិភពលោកគ្រប់រដ្ឋាភិបាលគឺនៅមិនទាន់មានចក្ខុវិទ្យានៃការមកចាត់ណាមួយដើម្បីឆ្លើយតបទៅនឹងបញ្ហានេះឡើយទេតាមរបាយការណ៍នេះសព្វ័នដែលគេឃើញទួលលេខដល់ព្រឹកបាននៃមនុស្សដែលស្លាប់ដោយសារតែផ្សែងពុលបរិយាកាសគឺថាគណៈកម្មការដែលលែនសិតសង្ឃឹមចង់ឲ្យសហគមន៍អន្តរជាតិនឹងខ្យល់ពុលឬក៏ទឹកពុលនេះឲ្យសព្វ័ន អគ្គនាយកប្រជាជនពលបានអន្តរាគមន៍នៅថ្ងៃនេះបតយកាយុវជនបួននាក់បានរួមគ្នាបង្កើតបណ្ណាល័យឯកជនមួយដែលមានឈ្មោះថាបណ្ណាល័យបញ្ញវន្តស្ថាបនិកម្នាក់នៅក្នុងចំណោមសហស្ថាបនិកទាំងបួននាក់បានបោះបង់អាជីពរបស់ខ្លួននិងបរិច្ចាគថវិកាផ្ទាល់ខ្លួនដើម្បីបង្កើតបណ្ណាល័យឯកជនមួយនេះ ជាបណ្ដុំធនធានសម្រាប់យុវជនជាពិសេសលើកកម្ពស់ទំលាប់នៃការអានជាបន្តទៅទៀតនេះសូមអញ្ជើញស្ដាប់បទយោការបស់សិស្សពិសេសដែលជាការចាប់ផ្សាយឡើងវិញ
ពេលរបស់ជំហានចូលបណ្ណាល័យបញ្ញវន្តភ្លាមលោកនាងប្រហែលជាមានអារម្មណ៍ថាប្លែកប្លែកព្រោះថាបណ្ណាល័យនេះមានការរចនាដោយប្រើប្រាស់វត្ថុចាស់ចាស់ព្រមទាំងមានដំណការនិងកូនឈើតូចតូចមានអាងត្រីនៅខាងមុខបណ្ណាល័យដែលធ្វើបរិយាកាសកាន់តែស្រស់បំព្រងស្ថិតនៅជាន់ទី2នៅក្នុងផ្ទះល្វែងមួយខ្នងក្បែរសាលាបឋមសិក្សាទួលស្លែងបណ្ណាល័យបញ្ញវន្តចាប់បើកពីម៉ោង9ព្រឹកដល់ម៉ោង9យប់ពីថ្ងៃអង្គារដល់ថ្ង
nơi phê đài dương số nâng nông chập đàm ca nghe tập bổng nâng dương chập đàm đơn vị khoa nhà hà sự khôn mà chân nụ vấn đề dương tụt nâng nông tập tệ hạ tập tham chi dương thầy gọi bị xét dương khơi xa tình tâm nâng phơ ca nghe nâng phơ ca nghe sự khôn mà chân nụ này từ dương phơ ca mùi dụng chôn dương phơ ca mùi ong ca rồi gọi chất thả bằng tên xế khơi xa đồ khơi xa vậy tới không nên chỉ dùng cho nó có một bạc nó cao phòng thì nó hay bị xây học đúng và sơn nguyên nhân cũng là chân ở nơi phê đại thì nó bị phổ bạc nó cao xoay rồi ai cái xa gì chờn Lộc sốc là xa hạt xa phần nặng này bằng lại bằng nhau bằng to tiết thè bằng lại cái chiếc này mỗi đau xâm khăn đã ai chụp bằng răng xa mặt tập hiệp là bao nhiêu vị chân thầy nhưng thầy thà bông chiếc chiếc thà bằng lại nó cứ chìa này mỗi đại thần thánh trong sạch đòi tập nhạc đấng đầm bấy phơ mấy ảo giờ sẽ xét những đi chân bản. Bật tàm luộc sốc lạc, bà nà lại bà nhờ văn tờ bà bằng cạc làng nơi bị ạc hẳn đá chân năm bì phòn đập ra mũi, hơi rồi hôn vọng tờ tên ít, bà nà lại muốn đi miên xịp hơi chất bày bọn cơ bán, miên đôi chia xịp hơi chất bạp sẽ được cách bà đi thay nâng bà lòng luộc chì đàm. Bà nà lại dân miên giả thập nạc bốn nhé, để bộ phần màu bị xảy tỷ tỷ nhé, dân đó phê lý dương bàn bạc tung mặt nằm phí khái đang dương bảo tăng phí khái phùm mũi nằm phí khuôn nằm phùm mũi chia phải chấm dương nông dạc phê mà khái dương tù bà khái chia phí rối tới bây rồi nè đang dương cùng tới vì bà khái dịch phí bệnh mơ nhé nông dạc phê mặt nằm chiếm vì sao sao phải tăng vậy để cho bàn trông tốc mơ như bà khái bàn là lại nhỉ ta bởi vì mình sọc sọc về đại khá khơi thai chùm nô này quát máu nó bị tiệp chiên vậy là dương phân phân tục ngài như thế dương mơ khơi bị tăng nhà hạ phà chôm với khá đại khói xa lý sật nó ập màu bàn tay mà bà đi dự bàn trông tốc tăng thịt đa mà thế nhưng khơi thai phà nhà đại bị chôm khá nhìn chế nhưng dương thai tụ bây dương khơi thai nhìn chùm nô mình đưa đại quát máu như thế đói phần tay dương khơi thai thị trấn chùm nô đại phục quát máu nó của sơ sinh tại lư chạy tô nâng ca an từ cổ chân đẹp đăng sinh sinh thị trấn quát máu nó không được tiếp sinh sinh mình thế nhưng khơi thai cầm đặt ca an rồi bỏ chụp xuân rồi bỏ dưới nằm cầm đặt đôi dân đôi cũng sẽ khó đôi nước non cả lòng làm tới dân bạc cả bàn lập nghệ an với dân khơi thai nông chân nào thì hà thà nghệ an nước non đấy dân khơi thai vì mình kiệt rồi tích mình tới để còn ai sẽ chọn thử mà khắp bá nước non dạy tiền một hai vì ai khác lâu bị chăng thai cầm đặt ca an nơi tới dưới nằm cầm đặt đại bia loại tọt nên đầm bạc can bọn là lại gì là tiền ba nhà hàng mới dân khơi thai sẽ tới là thị trường phù một sát nơi đầm bòn nít thị trấn giờ sơn nhìn sập bộ như cái chốn ấy đại thị trấn nơi sơn tha sập bộ từ hôn sơ chia lại sọc cho trọng được gọi bật thầm sắp xa rửa ấy lên nhưng khi tham mà dạy trong phổ nếu bài chia nghệ đại quốc máu bà lại nó bài chia trầm đột đó hôn thầm mình có thể dụ bật chôn đại dân chia mà phát đạo sinh thẳng khoa nhà hàng với chức dân hợp nên khoa nhà hàng kẹp tôn nâng ca trầm nọ được bỏ những nguyên trầm nọ biến tốt đại viên phổ bạ được tù nghệ đại quốc miền là được gọi mình dân bị không thống đấy còn ai mà tìm đi thầy dân khi tham mua chức tư chia trầm nổ đấy dân khi tham ai cái xa được bọc dân mà toàn cực rõn đại chia ไอ้ภาษีที่ไปชมสมโพธิ์ดำเนินการเองในประวัติมาสมัยเราไอ้การนั้นได้ยังยืนมันอาจควบคุมตามดำเนินการระบบควบคุมได้เรียงตุ่มแหล่ตักหมุบันเตยบรอสัมบอลซอโกนการเชนรุมนี่บานเดียบรอมวยมวยแทนปัจจุบันที่บานอะไรปัญญาวันกำปงประชมนังปัญญาหาปีจำบองโปลคือตีมวยปัญญาหาแรงกระทบนังตีปีคือปัญญาหาทนทินมนุษย์ตัวใหญ่ไซท่าปัญญาหาประชมน้องอาชาชีอุปสรรคมวยทมไปปัญญาหาประชมเหมือนทมอย่างเกี้ยนทำไปปัจจุบันนั่นคือทนทินมนุษย์ไปนังหาแรงกระทบได้ปัญหาดังปีนี้คือจิโอปัสสาวะลังกาเปิดเยอะคงรีวิซาเพียบด้วยก่อทนเทียนมาจำนวนอ่ะไปลอยต่อมาดับเลยการตีซ่าด้วยก่อดับเลยการเนี่ยได้กดมาอ่านติดโดยเจ็บได้ยังเป็นชาสะเพอมาจำนวนในเนี่ยได้มาตีนุสไฟรถยังมาตอนมาไอ้ไฟรถบ้านไปเยอะไม่ได้มาตีนุสเยอะมันสมบูรณ์แต่ตอนนั้นไอ้กิจการจำพวกผู้ก่อพบได้อย่างแรกก็ได้ลงศกละบรรทออแทนดังไปเดชานิรันตรเพียบบรรณาลัยดำเนินอายุเชี่ยวมุชนามุนิรูปลบตัวนังสหสถาปนักสิงเตียนหนึ่งโจเจไปผิดสาขีดำใบสไฟรกดำนักสไลตามก็ยังสลบกระทาแต่ตัวนังการโดติดตังได้ผลได้ยังเคยทำ
bọn sân dân đô thì các những thời gian trong nãy bị dồn chọn để thị trấn sẽ tổ nâng ca để cô rồi cô sẽ tổng được trong nào với những thời gian được trong nào với những khó đây vì tất cả làm tục của mình sẽ phần tái ở quay đại dân mơ khơi ta chụp được đại lộ nó cứ dân phơ mấy tầm bì dân việc trong cảm thi nó lại lộ làm mấy tầm bì sọp nâng tầm bì ca rồi còn sọp nâng thì cảm phung sợ đại dân mình sọp nâng tu bây chi chụp rồi tiên nâng bánh hà bà chôm đôi sọp ngay có đói tai luộc sốc lại hàng tha bánh hà chẳng ní mình bàn bọn ạ thực chất luộc ở bọc bọn đầy dụng bánh đại trong ai chụp với chôn bình đầu tùm lọp này cả an tam rồi dạ cả bằng cát bàn đà lại mô ní lời về khắp với có chi bánh hà mới đầy thuở dân sẹp sơ nông ca bật to mình đầm nạ cả bằng lại nghĩ từ một phòng đại bố giờ ta thân biết chi dân chập đàm sắp xa vì bọc rôm bọc hệ thổ đá đại dân chập đàm nghiệp những phụ nhân phùng tất hạ ta dân phụ nghiệp vì cái hạ tha cô đã đại dân đó thì muốn chạy tôi như một chốn màu nghĩa màu chạy tôi nâng côn mến cứ có trong này không mấy chi như một chốn hay nâng môi chức dân phong là hiệp trong hàng ca dân sắc nông ca và khá đẹp lấy lấy nông ca phương mấy chùm rồi như phục vất mì côn lập kết khu chi môn luôn cả đại tại vì chi một trăm bản đồ lại cơ xa bắt là lại bản nhà vốn có mì điệp trong cam vị thi dịch hà xa lá nâng club sắc xá xâm bạp đó là cả đó sẵn hình sất đầm bây tự tụ bạm bạp bì sắp xìm xến nâng bầm nâng chi vật bì nạ đầy mình chùm nghiêng khang bản là lấy đại bản điệp trong anh trên chi vị khám mắn một trại đồng lệch bạp bì sao đã bây ơn xâm bạch đó là cô đã lưu thức nạ vị sai đại dương đó nó dương mình phải tất cả trăm mà chúng đối tư dương dương về tất cả các những phương mới đầu bởi chung với hành ạc đã cắm hay nâng bởi hiệp chị ấy thì nông ca sắp xá tôi có ai sắp thử cô đại dương chùm đó những phương mới ơi dù bị xôn nó là mình còn lại chỉ thôn thiên là mình còn ít mùi đã bây bàn nó giờ miền dân miền cam thì bấy này là xong bà lại phải bỏ nó dân cam thì chính mới miền hải thả cam thì dân hải thả mình sẽ mở lại cái xa đại dương phần một đồng hải cái xa đại miền thực hiện bỏ chỉ trả lại phải cho bỏ nhiều miền thực hiện là bỏ hai chữ mà rồi xin tiền bỏ đại dương bắt đầu thực hiện là bỏ sầm tháng từ tuần đầu vẫn còn phá đại là nó miền thực hiện bỏ sẽ tồn sự tích sẽ tồn phá há sẽ tồn sẽ bắp sẽ tồn sọ sấn sẽ tồn của bỏ sát hay là việt xa này thì phí dân đào sầm tháng được sẽ tồn là thôn thiên bình nhá đại dương đào sầm đã được cả xa cho mọi người nhà đại miền xem là đăng được ở miền bắc sài gòn phố đàm bay còn mở chạy lễ bắc sài gòn có được xem là đăng nông lục kiếm chi sạc hạ là được tốt được chỉ về phần đó và đó này mình cứ được này thì mấy người dân chạy tàu nâng hạ công xem là đăng từ này hạ công xem là đăng những chi dân phần mộ được sạc được có dù một chỗ này có tròn tròn xì chrome được tốt đàm bay còn sơ ca lớp này muốn mới được chi chạy tàu cả nửa chạy tàu cả được xe được có chạy tàu nâng phanh cả tiền tiền như này chắc ngờ trong những chi bà lái dân control การเก็บปุ๊บก็ตามรูปจิตทีละนักคนเทียนอาชาชนเทียนจำแนกดังหรือบ่จีบบ่หรือบ่จำแนกสนองสิ่งที่เราไปชมไม่ไอสกามเกี่ยวบอกว่าเดือดกลมลงหรือว่าจบใจเชียงนี้ตัดเสียบันดาลัยปัญญวันก่อนเลยตัดจัดเอาสันนิษฐานจังบันบัพปิศาจเจ้าโตนังแกกรบกรองบันดาลัยอาจดับเปี่ยสมัชชัดหรือหัดแก่เดือดบันดาลัยปัญญวันบานนักเรียนในสังกัดรูในกรบกรองเศรษฐกิจจังมัดไว้แค่นั้นเองสมิชินสมัชชัดยิ่งเธอในแข่งบันดาเนี่ยจังท่านส่งแม่เนี่ยกรบกรองเฮียเนี่ยจอมสุดเฮียตุกเนี่ยตัดสัตว์ตัดด้วยก็เหมือนกันสัตว์ตัดมีแปลมันมาสมัครจะทำการเหมือนกันจังหวัดบ่อบิสาวทำไมชมบุญชมบุญกลัวในมันก็ทำยังมันนั่งยังเห็นมาในสายได้เห็นมันเนื้อตุ้ยชมบุญกลัวนะเสรีรอดได้จิบเพียวหมกบันดาลายปัญญาวันตังปีประปรลล้มบันเดียรับแทนยังโจจัดปฏิยาการในตีนี้ดาซาแต่เวียนมีสับเพียบสับสังัดนั่งเชียกันลายบันดมสิวเพิ่งดาวสมบูรณ์ใบก็ลาไลบารีดิสงบสังัดล้อให้อินไวร์มันใส่แทนหนึ่งก็ล้อมีจานมีปุ่มดูตกกรอนในจังให้มุดเด็ดนั่งคือมีไอกระแสชราให้มาหนังดูแบนจูบเนี่ยเซ็งเซ็งเกิดได้มีปัญหาเช่นอย่างไอซูกับแบนเจตเตอร์กลายนี้บะเปรียบที่มวยแฮงกาแฟกลายนี้ไปให้เจลอ้อเช่นแฮงกาแฟปรุงมินสเพอร์จราอันแฮงกาแฟยินเตยังกาแฟยินเตยโยไอกระแสตะลุ่นไอเตยโยคอมเตอร์ไอซองเกิดไอจังนั่นนี่กระปรากมเตอร์แบนมินอินเทอร์เน็ตให้มินสเพอร์จิตให้กาแฟกับมินยามนะถ้าปนักบันอะไรปัญญวันลูกศกละบันดีบรอบแทนบันอะไรปัญญวันมันตรมตาชีกันไล่ได้สนิทสัตว์อาจมองโดยปีพิศาการเงินจิกรมหรืออันสิเพอร์ปนอตีก็ปนท้ายวิเคราะห์ชิคกันไลน์ได้มีบ่มราอาหารสำรับหนังเพชเชียผ่องใดก็กลุ่มนัดบอกมาหลายครั้งแล้วก็ยังรักชนะตามไปหาทางกลุ่มนัดตัดทางมวยได้แต่ยังชี้ยืนปราบปรามบทโทษเทียดดาวหรือก็ยืนปราบปราม
สมผลิตเซ็งๆในกระทู้ปีไฟหาปาทานในยังจีเยี่ยมปลาปลาแก้วมันจีพลาสติกยังจีเยี่ยมปลาปลาเซฮาซาได้จัดอ่อนนั้นยังโยมกายชนัยก็จะตกหรือกระทู้สมผลิตเซ็งๆแถวปีนั้นก็ยังจีเยี่ยมดำเชอได้เวียฉลองประจำปีความจีแต่ยังเพิ่มไม่ไอเนี่ยไอกอดโจมาทีนี้กอดไอเหมือนทำแต่กอดเมาอ่านเพิ่มสนใจกอดไอหนึ่งตัวบอลจำแนกดังทำไมโดยไปจำแนกดังไหนกอดอ่านน้ำวัดแต่ตัวนังการไทยสาปาทานทองได้สหกุมขมายนุประเทศบารังสมัครรวมคณีดำใบบังหันวัปทอขมายดาวจุนบริตินี่คือชีกุมเนตระบาดสมาคมศิลปะขมายจำนวนบุญในประเทศบารังดับบานรวมคณีดำใบดำลังเรื่องริมเกย์รวมคณีปิโปรธาสมาคมขมายในบริเตนในแต่ตระการคณีตะบินตะมกดำใบอาจมีนกรุบกรวนตั้งแต่ปีจำนวนศิลปะก็สำเร็จบังแปะนังเกลืองสำหรับสำแดงตรงเตรดูชีเรื่องริมเกย์ในเจดามจุดบรรทัดตัดนี้สมัยชีสดับบันโยการบัชเชียงบุพปีติกรองปารีสมาคมชมูสลปักมาได้มีติดตั้งในสกโลนบานพุทธดำกับนักดำลังเรื่องเรียมเกณฑ์นังบังห้างจุนหลอดตุสนจุนขมาในบารังการสำแดงดอกจุกใจในชนามุนบานเลือกตัดเช็ดเอาสมาคมสำหรับดำลังมาลองเทียดในสกช่องสิบม้านกาปีทนายไซสับดามุนยึดดับเนี่ยใส่ลิพานาซีได้จีเนี่ยสำรวจสำรู้ระบบสมาคมสลปักมายื่นคำสมสารระบบช่องเสียม่านดำใบบังหันชนะได้ยื่นระบำเรียมเกนี้ยื่นมีบำนองจังทรายระบำขมายอ้อยปุ่มบอร์ติกิสควอลจะหายดำใบอ้อยกิสควอลสลาโมเรียนยื่นพองถ้ายื่นมีสลาโมเรียนสกบรังนี้มาเพย์ชนะให้บาทวีจำฮออ้อยโกนสักไม้นังโกนสักบรังโกนสักโกนกัดต่างอ้อโจเรียนจะยื้อจองไทยรัชาศิลปะขมายยืงใจพลายออยกีสกวาหลายบานเจริญนักสักบารังดำใบดำล่างเรื่องริมเกมุ้ยดำมินตู้องสำคัญดอลเตอร์ดับบุเนะเกตระกายจะจำบัดเนกาโจร่วมสักกาปีสมาคมดอเตเทียดโดยจีสมาคมระบำโบราณขมายเบสิกาหอยหนึ่งสมาคมหรือกับบาร์เรดิโซซูสำหรับเนี่ยใส่ตั้นสุยตาได้รถควายไตควายเชื่องดำใบกดป้องเครื่องสำเร็จบำเพ็ญดอลสปะกอนุวิมันแมนงีสูเตได้ดำลังเรื่องเรียมเกตดอลออไอนุเธอมาดอมมันนึกเฉินนะเธอรวมขณีประมูลขณีถนนตะบานตัวไอ้มันเนี่ยมันเจียดชีพเชียร์เนี่ยเบเนวอลสมัจจ์ขณีมันเนี่ยมีนกาเธอขณีมาตัดมาหักตะมาดองมาจุกะมาหมอพองจังปะบะหมอขณีให้นำประมูลคืองกะอาริทูปะบะมันเต็มมันไงเรื่องเรียมเกตปะบะจังบันน้องคนนี้หัดตั้งปีใบบนคายมนหัดรอทงานตัดไงสมระเมียนตัดงานตัดมวยเย็นนะคะจังไงสมระนั้นเมาหัดเตี้ยดำใบอ้อยบ้านลาเงื่องหนึ่งหลังม้อมกันิกาในตะการนี้หนึ่งเชียครูบังเรียนเนี่ยรับบัมมอกปีสก็วิจัยลายผู้มันวิจัยศิลปะวิ่งบานหลุดล้างปีก้าหลุมบาดได้เตียงเสิร์ฟหนึ่งครูบานจุ่มเนี่ยดำใบอาดำล่างดอกบางโบราณเรื่องริมเกนิลังสำคัญจริงเกในศพนี้มีการคลาคาดคางเนี่ยดอกบางมะเนี่ยสำนักยังเถิดกุมโอดมเนี่ยดอกบางสันให้มีการคลาคาดจานเหมือนแตนตัวอองครับหรือถ้ายังเถิดใจเขียนปีสมาคมมวยเติมสมาคมมวยกลืนเถิดยังเถิดปรับกรุบตึงอ้อเนี่ยแจ้งความมองโดยที่นี้เติมปังฮับตั้งปีตั้งใบเนี่ยมองแมนแมนทำบังหัดขู่มวยตัวมวยมาลอเต้โดยชิมจังจนการหลังตัวหลังเธอหลังสีใบตัวโดยท่าปลาเดียวบาลเก้ตั้งตัวเยี้ยเนียงเนรงตั้งอ่ะยิ่งจำการลำบากจราอันเหม็นเต้นตัวจิมินการลำบากได้ก็ปันตายเนี่ยครูมอมกันเอกะมันเรียท้อยหนุ่มตีอัดบัตรตัดใจได้ตัวเดินถอยตัดห้องถอยตัดการดำเนินสิ่งใดคลาหามลายโดยสาการสลังการจองหลายบ้านไอ้หล่อมีแต่นิ้งให้ยื่นชื่อเจียนออกนี่มันอาจมีแต่กลุ่มเนี่ยถือกากำลังจับปีโกนเซให้โกนเซอันนี้ขนมก็สมศึกษาขนาดนี้นะเปรียบเลียอัดเซอร์มีนจานบรรทัดโดยเจอกิมมีนกาวิชนาบอกเก๋กดเมื่อขนาดขนาดอัดเก๊กขมายไอ้จะมาล้อมห้องกดเมื่อโดยใช้มีนจำเรียงมีนเปี้ยเก๊กหับจับบ้านนะขนมกระทาเวียตื้อๆดอยสันทำสันทำมีในท่าเบี้ยมันอายมีสันตุ้งไอ้ละอโดยเกณฑ์ในศพหมายบ้านเองก่อนมันได้ปีนี้เคยข้อขนาดนี้มวยแผลอันหนักมวยก
គឺការតស៊ូការចងរក្សាវប្បធម៌ខ្មែរនៅបរទេសហើយនឹងការស្រឡាញ់ចូលចិត្តដែលបានជួយលើកទឹកចិត្តឲ្យសិស្សរបស់គ្រប់សមាគមខំប្រឹងហ្វឹកហាត់បន្តបីជាពួកគេអាចធ្វើត្រឹមតែមួយដងនៅក្នុងមួយសប្តាហ៍ក៏ដោយលោកលេងសន្តាវិញប្រធានរបស់សមាគមលើកាបារេឌីសូសូយល់ស្របដែលថាហាត់រៀនបានមួយដងនៅក្នុងមួយសប្តាហ៍មិនក៏ប៉ុន្តែកូនសិស្សទាំងអស់គឺអាចរួមមិនចាញ់សិល្បករនៅក្នុងស្រុកខ្មែរនោះទេនៅទីនេះយើងប្រឹងហ
แต่มิสซ์พลายกิมมินทนังกิมันฮัตรัวท์ไหนยังมีคนที่เพียบอ๋อในที่นู้นยังมีครูครูเอาด่าแต่ยังมีเปิลติดเชียงอ่ะมีคลาคลาเคนักชีพมีเปิลฮัตทรานด่ามีเซิงชิปเคคัตแต่มวยไทยนั่งมวยเท็จต่อแต่คำสังคมยังมีอ้อยคนเพียบอ๋อได้จิตบุคลิกบรรยากาศในกรมหุ่นอากาศจอมวยในที่กรุงปารีสสมบัติบานเครียดอารมณ์เนื้อเรื่องรอดทั้งงานติดในสมาคมเบสิกาไงนั้นเราไปบานเลงเหืองทมทมจังยังก็สบายจัดบานโจมขณีบานยังแจโดยท่าประหารกบัดขณียังแผลบขณีถัดเธอเธอไอ้มันใจไอ้ฉันให้จีบใจคือเสียไปเอาแค่ช่วยได้แค่สบายสบายอย่างนี้ยังก็คือจะสามกีเพียบระเวงแค่หนึ่งแค่ใกล้ตาปิศาจมาเมียนผ่องได้จนจิตบาร่างเฉลิมสรุปปีรูปเหนือขนมกรมสำแดงเรื่องริมเกย์เหนือไทยใส่มารินเดบันฮัตเรียนรวมระบำขมาออกดับชนะมหานุมันเละเตะเหนือการรุมเพิบได้เหนือเปย์แดงเงี้ยงบานล่างเลยชัดดับใบสำแดงเรื่องริมเกย์นี่ยมเรียนรวมตั้งที่ชนะพี่ปอนพรำปีเราจะดับสนามดับสนามหายยมรินมุ่งยมรินรวมตัวนิ่งคราวยมรินนิรุงได้พวกยมกบจิงเก้กบเนรวมตัวนิ่งแล้วยมรินตัวเยะช่วยเกทเรื่องเรียมเกะเกรวมเรียมเกะทั้งนี้ยุคนี้จังยมจะคุณเยอะยมคลาดติดได้คลาดถือข้อมุกเกะมุกมนุษย์ปั้นแตกยมจีเยี่ยมยมคอมเมนเรียบเพียบเตือนเนี่ยแต่ professional สกมายจะฮัตต่อไงเนาะคือยืนจิตโดยเกี่ยหอยนะโดยฉะนั้นผู้ศึกษายืนฮัตแต่มาติดฮัตต่อมาน้องมาน้องก็ยืนบางกว่าคนนั้นที่อ๋อคอมปรังปลายทีนะไอ้ในสกมายเนี่ยแต่ฮัตแต่เนี่ย professional มีแบบทายมันไอ้อย่างนี้เฉยเฉยเนี่ยยืนสไลน์มันเต็มศึกษาถอนท่าเคว้งจะนอนคร้อยโดยปูไม่ก่อนใหญ่ยังยังเหมือนจะเนี่ย professional หรือยังอาจจะร้อมปานปลายบางทีได้เห็นนะเราหายใจยังสกมท่าหนึ่งไทยหรือซาระบำบ่อยเยอะพวกมายังเมียนไซมันเลยสกเมียนไซนั่งประหารยังเมียนแต่ระบำนั่งให้ประหารเกย์ท่าเชียร์คุณเชียร์บอกมาเยอะนะ
វិទ្យុបារាំង AFE ជាខេមរៈភាសាផ្សាយមួយថ្ងៃ13ម៉ោងពីម៉ោង7ព្រឹកដល់ម៉ោង8យប់ដោយមានកម្មវិធីព័ត៌មាន3ម៉ោងក្នុងមួយថ្ងៃគឺពេលព្រឹកពីម៉ោង7ដល់ម៉ោង8ថ្ងៃរសៀលពីម៉ោង1ដល់ម៉ោង2ពេលយប់ពីម៉ោង7ដល់ម៉ោង8សូមកុំភ្លេចបើកស្ដាប់វិទ្យុបារាំង AFE 92.6 MHz នៅភ្នំពេញនិងសៀមរាប 91.5 MHz នៅបាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាមស្ដាប់វិទ្យុបារាំងដើម្បីស្គាល់ពិភពលោកកាន
លោកអ្នកស្ដាប់វិទ្យុបារាំងអន្តរជាតិ AFP នៅពេលនេះកម្មវិធីព័ត៌មានរយៈពេលពេញ1ម៉ោងរបស់យើងបានឈានចូលមកដល់ទីបញ្ចប់សូមអរគុណចំពោះការយកចិត្តទុកដាក់តាមដានស្ដាប់របស់អស់លោកអ្នកអរគុណរោសារបានជួយបញ្ជាខាងផ្នែកបច្ចេកទេសនៅពេលនេះនាងខ្ញុំប៉ុនសុភ័ណ្ឌនិងសហការីវិទ្យុបារាំងអន្តរជាតិ AFP សូមអរគុណសូមជម្រាបលា